ាតកំបាំងសាកសពត្រូវបានរកឃើញនៅលើកណ្ដី Instagram ជាមួយនឹងកញ្ញាតាំងម៉ូក៏ត្រូវបានលុបរូបថតខ្លួនឯងទៅវិញដំណឹងសកសានៃឧបតវហេតុរឿងរ៉ាវនឹកស្មាមិនដល់ដែលតារាស្រីណានៀងតាំងម៉ូបានចូលធ្លាក់ចូលក្នុងទន្លេរហូតមកដល់នឹងពេលនេះត្រូវបានគេរកឃើញសាកសពនៅវេលាម៉ោង7:00រសៀលក្រោយពីការពុះពារស្វែងរកជាង2ថ្ងៃមកនេះយ៉ាងណាមិញអំឡុងពេលដែរតារាស្រីរូបនេះបាត់ខ្លួនកាលពេលដែរ Instagram របស់កញ្ញាតាំងម៉ូត្រូវបានគេកត់សម្គាល់ថារូបខ្លះត្រូវបានលុបចេញពីចំនួន2306សន្លឹកបាទមកនៅតែ2300ដែលនេះគឺជាការថយចុះនៃរូបភាព6សន្លឹកទៅវិញដែលត្រូវបានគេលើកឡើងមកធ្វើជាប្រធានបទថាចម្លែកម្ល៉េះតាមមានរឿងអ្វីនៅពីក្រោយឲ្យពិតប្រាកដយ៉ាងមិញអ្វីៗដែលគ្រប់គ្នាហាក់ដូចជាស្ថិតក្នុងភាពស្រពិចស្រពិលនៅឡើយដោយពេលនេះមហាជនជាច្រើនកំពុងតែឆ្ងល់ថាតើអ្នកណាជាអ្នកលុបបរូបភាពរបស់កញ្ញាតាំងម៉ូផងដែរបាទចឹងវាពិតជាចម្លែកតែចឹងប៉ូលីសកំពុងតែបានរកឃើញនៅសាកសពរបស់កញ្ញាតាំងម៉ូហើយវាពិតជាចម្លែកនៅលើទូរស័ព្ទដៃរបស់កញ្ញាតាំងម៉ូដែលមានការលុបនៅរូបថតរបស់កញ្ញាផងដែរហើយយើងក៏មិនដឹងថាតើមានអ្វីនៅពីក្រោយខ្នងឬក៏យ៉ាងណានោះទេបាទចឹងមានតែរងចាំនៅព័ត៌មានអាប់ដេតបន្តពីសមត្ថកិច្ចបានរកឃើញនៅសាកសពរបស់តារាសម្ដែងដែលមានប្រជាប្រិយភាពបាននាងតាំងម៉ូផងដែររងចាំនៅព័ត៌មានថ្មីៗពីឆានែលរបស់យើងចុះផងដែរសូមអរគុណសូមជម្រាបលា